សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការ delete ឈ្មោះរបស់ស្រុកដំបូងឡើយគឺយើងចូលទៅលើ menu setting បន្ទាប់មកយើងចូលទៅកាន់ location បន្ទាប់មកយើងធ្វើការ click ទៅលើខ្មែរ location បន្ទាប់មកទៀតយើងធ្វើការ click ទៅលើ district ដែលយើងចង់ click ទៅលើខេត្តណាមួយបន្ទាប់មកយើងធ្វើការមកមើលរីកសារនៅខាងក្រោមដែលយើងចង់លុបឈ្មោះស្រុកមួយណាហើយយើងធ្វើការ click ទៅលើប៊ូតុង delete បន្ទាប់មកយើងធ្វើការ click ប៊ូតុង OK វានឹងធ្វើការលុបឈ្មោះស្រុក